ពេលនិយមពី spaghetti ឬក៏ pasta យើងប្រកាសជាគិតដល់ម្ហូបអ៊ីតាលីឬក៏ម្ហូបរបស់បរទេសប៉ុន្តែថ្ងៃនេះខ្ញុំបានយក spaghetti មកឆាជាមួយនឹងសាច់គោចិញ្ច្រាំឲ្យចេញជារសជាតិបែបខ្មែរយើងវិញគឺរសជាតិបែបហឹរប្រៃជូរអែមល្មមឆ្ងាញ់ហើយនេះគឺជាអាហារពេលថ្ងៃត្រង់ដែលខ្ញុំបានធ្វើសម្រាប់គ្រួសារខ្ញុំតែខ្ញុំបានថតវីដេអូនេះយូរដែរហើយទើបតែទំនេរបានយកមកកាត់ហើយវីដេអូនេះគឺដូចជាវីដេអូមុនដែរមិនមែនជាវីដេអូបង្ហាញអំពីរបៀបធ្វើម្ហូបទេគឺគ្រាន់តែទុកឲ្យបងប្អូនមើលលេងប៉ុណ្ណឹងជាដំបូងគឺខ្ញុំបានដាំទឹកមួយឆ្នាំងហើយដាក់អំបិលឲ្យរាងប្រៃបន្តិចបន្ទាប់មកខ្ញុំដាក់សរសៃ spaghetti ចូលប្រហែលជា2ខាំកន្លះឬក៏លើសបន្តិចបន្តួចហើយនៅលើកញ្ចប់សរសៃ spaghetti ហ្នឹងគេសរសេរថាត្រូវឲ្យយើងស្ងោរ11នាទីប៉ុន្តែខ្ញុំស្ងោរតែ8នាទីប៉ុណ្ណោះដើម្បីកុំឲ្យវាឆ្អិនពេកបន្តមកទៀតខ្ញុំដាំខ្ទះមួយឲ្យក្តៅហើយដាក់ប្រេងឆា3ស្លាបព្រាបាយរួចដាក់ខ្ទឹមសដែលខ្ញុំបានហាន់ជាចំណិតស្ដើងចំនួន10កំពឹសហើយលីងវាឲ្យឡើងក្រហមនិងស្រួយល្អនៅពេលដែលខ្ទឹមស្រួយហើយខ្ញុំដួសវាចេញទុកមួយឡែកសិនបន្តមកទៀតនៅក្នុងខ្ទះដដែលហ្នឹងខ្ញុំដាក់ខ្ទឹមសចិញ្ច្រាំម៉ដ្ឋចំនួន2កំពឹសហើយលីងវាឲ្យឡើងឈ្ងុយដែរនៅពេលដែលខ្ទឹមឡើងឈ្ងុយល្អហើយខ្ញុំក៏ដាក់សាច់គោចិញ្ច្រាំចូលចំនួន1ខាំកន្លះតាមពិតទៅម្ហូបមួយមុខនេះខ្ញុំធ្វើទាំងអត់មានគម្រោងអីទាំងអស់នៅក្នុងទូទឹកកកមានគ្រឿងអីខ្ញុំយកនឹងចេញមកហើយក៏ច្នៃបានជាម្ហូបមួយមុខហ្នឹងទៅនៅពេលដែលសាច់គោមើលទៅរាងឆ្អិនបន្តិចហើយខ្ញុំក៏ចាប់ផ្ដើមដាក់គ្រឿងផ្សំរសជាតិហើយគ្រឿងហ្នឹងមានដូចជាទឹកស៊ីអ៊ីវ2ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយហើយស្ករកន្លះស្លាបព្រាបាយបន្តមកទៀតខ្ញុំក៏បានដាក់ទឹកប៉េងប៉ោះហើយនិងទឹកម្ទេសបន្តិចបន្តួចដែរដើម្បីឲ្យវាចេញរសជាតិជូរអែមឆ្ងាញ់ក្រោយមកខ្ញុំឆាគ្រឿងនេះឲ្យឡើងឈ្ងុយមែនទែនបន្ទាប់មកទើបដាក់ spaghetti ចូល spaghetti របស់ខ្ញុំនេះគឺខ្ញុំស្ងោរបាន8នាទីហើយវាក៏រាងឆ្អិនល្មមដែរប៉ុន្តែអត់ទាន់ឆ្អិនខ្លាំងទេហើយពេលដែលដាក់ spaghetti ចូលខ្ញុំក៏ដាក់ទឹកដែលខ្ញុំស្ងោរ spaghetti នេះចូលប្រហែលជា1វែកឬក៏2វែកថែមទៀតដើម្បីឲ្យសរសៃមីរបស់យើងឡើងទន់និងមានសំណើមឆ្ងាញ់រសជាតិវាដូចជាមីឆាយើងអញ្ចឹងដែរប្រៃជូរអែមហឹរដូចដែលខ្ញុំបានប្រាប់បងប្អូននៅដើមវីដេអូនេះអញ្ចឹងគ្រាន់តែថាយើងយក spaghetti មកច្នៃធ្វើជាមីវិញវាមានសភាពទន់ហើយស្វិតឆ្ងាញ់មួយយ៉ាងដែរខ្ញុំឆាវាចូលគ្នាអញ្ចឹងទៅមើលតែសរសៃមីឆ្អិនល្មមហើយក្រោយមកខ្ញុំក៏ដាក់ស្ពៃពុយលេងចូលប្រហែលជាមួយដៃធំរួចហើយបិទភ្លើងហ្គាសភ្លាមបន្ទាប់មកខ្ញុំឆាច្បល់វាចូលគ្នាឲ្យសព្វទៅគឺរួចជាស្រេចតែប៉ុណ្ណឹងគឺយើងអាចយកទៅញ៉ាំបានហើយបងប្អូននេះគឺជាអាហារថ្ងៃត្រង់របស់គ្រួសារខ្ញុំមានតែមួយមុខនឹងឯងឆាហើយចែកគ្នាម្នាក់មួយចានរួចមកពេលជូនបងប្អូនបានអីពិសាដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំថ្ងៃនេះចាប់តែប៉ុណ្ណឹងបើសិនជាបងប្អូនចូលចិត្តវីដេអូបែបនេះសូមខមមិនប្រាប់ខ្ញុំនៅខាងក្រោមនេះផងហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូបែបនេះបានច្រើនថែមទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា